ិតមកដល់បច្ចុប្បន្ននេះគម្រោងធំធំជាច្រើនត្រូវបានលេចចេញជារូបរាងដូចជាតំបន់សេដ្ឋកិច្ចពិសេសខេត្តព្រះសីហនុផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុនិងអាកាសយានដ្ឋានសៀមរាបអង្គរហើយប្រយោជន៍ហោះអន្តរជាតិដាច់ជោក្រុងតាខ្មៅនិងផ្លូវលបឿនលឿនភ្នំពេញក្រុងបាវិតក៏បាននិងកំពុងដំណើរការសាងសង់ដែលនឹងលេចរូបរាងឡើងក្នុងពេលអនាគតផងដែរក្នុងនោះបើនិយាយតែក្នុងក្របខ័ណ្ឌនៃការកសាងនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននៅកម្ពុជាវិញមិត្តចិនឈរជាប្រទេសលំដាប់ទី1ដែលបាននិងកំពុងផ្ដល់ឥណទានសម្បទានជាជំនួយជាច្រើនសរុបប្រមាណជាង3000លានដុល្លារអាមេរិកនិងសាងសង់ខ្សែផ្លូវប្រវែងសរុប74000គីឡូម៉ែត្ររួមទាំងស្ពានធំធំសរុប16ស្ពានប្រវែងសរុបប្រមាណជាង14000ម៉ែត្រចំពោះវិស័យវិនិយោគវិញសម្រាប់ឆមាសទី1ឆ្នាំ2024មិត្តចិនគឺជាប្រទេសដែលបានបណ្ដាក់ទុនវិនិយោគឈរនៅលំដាប់ទី2ស្មើនឹង 42% នៃទំហំវិនិយោគសរុបដែលមានទុនវិនិយោគប្រមាណ 1.3 ពាន់លានដុល្លារអាមេរិកក្នុងនាមប្រជាជននិងរដ្ឋាភិបាលកម្ពុជាខ្ញុំសូមវាយតម្លៃខ្ពស់និងសូមសម្ដែងនូវការដឹងគុណដល់ជ្រើសរើសចំពោះប្រជាជននិងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនដែលជាដៃគូដ៏សំខាន់មួយគាំទ្រដល់ការអភិវឌ្ឍនៅកម្ពុជាយ៉ាងឆាប់រហ័សលើគ្រប់វិស័យនៅគ្រប់កលៈទេសៈទាំងអស់និងមិនមានលក្ខខណ្ឌស្មុគស្មាញ។